សួស្តីខ្ញុំបាទសក្តាដែលធ្វើការផ្សាយចេញពី channel YouTube សក្តា Fix ឬក៏ page Facebook IT ពីនោះពីនោះឬក៏សក្តា Fix សូមជូននូវបទបង្ហាញមួយស្តីពីការប្រើប្រាស់កម្មវិធី Adobe Audition កម្មវិធី Adobe Audition ស្ទើរតែគ្រប់សេរីដែលវាមានទម្រង់ប្រហាក់ប្រហែលគ្នាតាំងពី version 1.0 រហូតមកដល់ CC 2017ដូច្នេះថ្ងៃនេះបទបង្ហាញរបស់ខ្ញុំគឺចង់បង្ហាញពីការហៅឲ្យវាត្រឡប់មកវិញនៅទម្រង់ដើមរបស់កម្មវិធី Adobe Audition គឺគ្រប់ទម្រង់គ្រប់សេរីទាំងអស់គឺដូចគ្នាណាពេលយើងបើកមកយើងប្រើប្រាស់ទៅមានភាពអញ្ញែអញ្ញៃវាបាត់បង់ tool បាត់បង់នៅទម្រង់ផ្សេងផ្សេងរបស់វាយើងច្រឡំខ្វែងឬក៏ដកចេញដូចជាចេះណែដកចេញអស់ហើយនៅសល់តែទម្រង់បែបនេះការទម្រង់ main របស់វាឬក៏ទម្រង់បែបគេហៅថា multi drag ដូច្នេះយើងចូលទៅកាន់ទៅតាមជំហាននីមួយៗគឺយើងចូលទៅកាន់window workspace បន្ទាប់មកយើង reset បាទយើង reset current workspace ឬក៏យើងអាចចុច shortcut key control c f12 រួចហើយយើងចូលពាក្យថា discard change អ្វីដែលមានពីមុនពីតម្រងទៅតែនឹង install ហ្នឹងគឺមានទាំងអស់មានតម្រង window បាទមានតម្រង់ file តាមបែបបើយើងយកបែប edit view វាបែបដូចនេះណាវាមាន favorite អញ្ចឹងទៅយើងយក cd view វាមានតម្រង់បែបនេះបាទ window view cd view track view ណាមកទី track view ណាអញ្ចឹងយើងមើល default របស់វាគឺបាទនឹងវាមាន favorite អញ្ចឹងមកណែបើយើងមិនចង់ favorite យើងយកដូចនេះreset យើងខ្វះ file មួយទៀតណែអញ្ចឹងយើងយកថែមមកណែ effect effect គឺកន្លែងដែលយើងត្រូវការដាក់ effect អញ្ចឹងទៅណែអ្វីដែលខ្វះយើងអាចយក reset អញ្ចឹងមកទាំងអស់តែយើងតេតូនឹងបន្ថែមយើងអាចបន្ថែមលើនេះទៀតណានេះពីនេះមកហើយតទៅទៅនឹងត្រិន spot control គឺកន្លែងដែលយើង record នឹងនេះយើងហៅ workspace យើងមកវិញយើងចូលកន្លែង edit កន្លែងប្លោះនេះកន្លែង workspace យើង reset ហើយ discard ចឹងត្រឡប់មកវិញទាំងអស់ចឹងចាអរគុណពោះការតាមដានមិនមានអីវិញឆ្ងាយទេប៉ុណ្្នឹងឯងប៉ុន្តែសម្រាប់អ្នកប្រើដំបូងគឺមានបញ្ហាបាត់អញ្ចឹងភាគច្រើនគឺកូនសិស្សរបស់ខ្ញុំចាប់ដើមដំឡើងភ្លាមគឺចុចច្រឡំខ្វែងឲ្យតែខ្វែងបិទទេអញ្ចឹងអាចបាត់ចឹងអរគុណច្រើនចំពោះការតាមដានcompletជួយ like share ហើយនឹង subscribe នៅ channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាក់ទងនឹងការប្រើប្រាស់កម្មវិធីផ្សេងៗសូមអរគុណសូមជម្រាបលា